គួតណាកុមារី Western ជាមួយកុមារីកវ៉ាន់បាទកុមារីកវ៉ាន់បាន4ស្មើចូល2ក្រាប់ដូចគ្នា4ទុកមកកុមារា Western ស៊ីកុមារាកវ៉ាន់បាទកុមារាវេស្ទឺនជាកុមារាកវ៉ាន់នៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2020ពិសេសរបស់តាខំមកបាល់វិញមកវិញណាមកបាល់វិញទៅតើអាពើទុជេពើទុជេអាពើហ៎ទុជេអាពើអីពើនេះពើវេស្ទឺនពើខាងខាងអាពើក្រហមក្បាន់វ៉ាន់ធ្លាប់ឈ្នះមុខនេះពើខ្លាញ់កណ្ដាលណែចាញ់រហូតហើយការទួតមិនស្អីដល់ប្រុសកត់តែសញ្ញៃមិញអើវេស្ទឺនជាមួយកវ៉ាន់ណាស់ជាបាទស្រីអូបាទប្រុសវេស្ទឺនឈ្នះណាវេស្ទឺនបាទវេស្ទឺនឈ្នះប្រុសចាញ់ Western ចាញ់អីហ្នឹងឯង Western ចាញ់អីហ្នឹងThank you.
ដាប់ម៉ានោះរុញគេមិញyou